រយពេកសូលីកាទទួលរងនៅភាពឈឺចាំអំពីសំណាក់ប្តីស្រាប់តែវីយតាទម្លាយសារមួយផ្ញើជូនមហាជនទាំងអស់ថាខ្ញុំលែងចង់ដឹងឮហើយព្រោះខ្ញុំធ្លាប់ដាស់เตือนរួចហើយអ្នកណាសាងអីទទួលកម្មនឹងទៅផ្ញើផ្ញើ fan fan ចូលទៅ comment ព្រមព្រៀនបងប្អូនជាទីគោរពរាប់អានវីយតាធ្លាប់ដាស់เตือนពេកសូលីកាជាច្រើនលោកច្រើនសាររហូតដល់ថ្នាក់កាត់កาลមិត្តភក្តិចោលពីព្រោះថា វីយតាធ្លាប់មានតំណែងតំណងជាមួយនឹងលោកគឹមហានជាតំណែងតំណងស្នេហានិងមន្ត្រីម្ចាស់បណ្ណនឹងបង្ហាញភាពស្និទ្ធស្នាលជាមួយនឹងគ្នាតាមទៅផងក្រោយមកបន្ទាប់ពីឃើញមិត្តភក្តិវីយតាស្អាតជាងវីយតាមានកម្ពស់កម្ពស់សាច់ស្អខ្ជិញជាលក្ខណៈធម្មជាតិលោកគឹមហានក៏ផ្ដាច់តំណែងមួយនឹងវីយតាមកចាប់ចិត្តជាមួយនឹងកញ្ញាពេកសូលីកា ជាចុងក្រោយពួកគេក៏សាងស្នេហាជាមួយនឹងគ្នារហូតទៅទទួលបាននៅចំណងដៃស្នេហ៍គឺកូនប្រុសម្នាក់បន្ទော်ពីទទួលបាននៅចំណងដៃស្នេហ៍ហើយពួកគេក៏ចាប់ផ្ដើមមានរឿងរកកម្មរកសោះជាមួយនឹងគ្នាជាបន្តបន្តចុងក្រោយនេះពួកគេក៏ត្រូវបានបែកគ្នាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទៀត ព so, េជ្រសូលីកាអ្នកណាក៏គេស្គាល់ដែរថាជាតារាចម្រៀងដែលមានសម្ផស្សស្រស់ស្អាតនិងទទួលបានដល់ការគ្រប់ត្រួតច្រើនអំពីសំណាក់ហ្វេនហ្វេនកាលពីថ្ងៃទី25ខែតុលាឆ្នាំ2019ពេជ្រសូលីកាបានភ្ជាប់ពាក្យជាមួយនឹងគូស្នេហ៍ហើយក្រោយពេលដែលភ្ជាប់ពាក្យអ្នកទាំងពីរក៏តែងតែបង្ហាញនៅភាពផ្អែមល្ហែមស្និទ្ធស្នាលជាមួយនឹងគ្នាជិននិចតែមួយរយៈខ្លីនេះតារាចម្រៀងពេជ្រសូលីកាត្រូវបានគេសង្ស័យថា កំពុងតែបាក់បែកជាមួយនឹងស្វាមីរបស់នាងដោយសារតែតារាស្រីរូបនេះហាក់បង្រាញ់ទ្រុយចម្លែកចម្លែកនៅលើ story កញ្ញានៃ Instagram របស់ខ្លួនដោយជាការដຳខែសារនៅពេលកន្លងទៅនៅក្នុងថ្ងៃនោះផងដែររូបនាងគឺធ្លាប់បានបង្ហើបថាខ្លួនក្លាយទៅជា single mom ជាពិសេសនៅក្នុងថ្ងៃជូនដំណឹងដែលមានការជូនដំណាឪពុកខ្មែកត្រឡប់ទៅ ក្រៅប្រទេសវិញស្វាមីពេចសូលីកាបានបង្ហោះរូបថតជាច្រើនសម្ដ ᱝ ប៉ុន្តែគ្មានវត្តមានរបស់ប្រពន្ធនោះទេធ្វើឲ្យមានការសង្ស័យព្រមព្រំគ្នាថាពួកគេបែកគ្នាហើយដារាចម្រៀងពេចសូលីកាក៏ធ្លាប់ថាបញ្ជាក់ឈ្មោះតាមបរិមានទៅខ្ញុំមិនបានបង្ខំឲ្យឈ្មោះខ្ញុំទេតាមធម្មតាមនុស្សនោះនៅជាមួយនឹងគ្នាដោយចានក្នុងរៀបការណាយយើងសាងលี้ยงហើយ គ pues er so no so ឺចានវាកើជ្រានកាលណាយើងដាក់ប៉ះគ្នាទៅវាតែងតែលើសចូលស ноу បន្តិចបន្តួចអញ្ចឹងហើយតារាចម្រៀងក៏ចេះងក់ងោដែរកាលមកនៅក្នុងថ្ងៃទី1ខែកក្កដាឆ្នាំ2022ស្រាប់តែនាងបានបង្ហោះសាររឿងនាងមានជំងឺត្រូវចូវប៉ែតជាបន្ទាន់ហើយមិនដឹងថាប៉ះពណ៌ដល់កម្រិតណាដោយសារតែនាងកាត់ជំងឺ stress ដល់ like នៅលើកណន័យ Instagram ដារាចម្រៀងពេកសូលីកានៅលើស្ទតូរីរបស់នាងនាងបានបង្ហាញភាពញាប់ផ្អើលនឹងគួរឲ្យបារម្ភដែលស្គាល់ឲ្យរសជាតិដែលមិនដែលបានស្គាល់នៅក្នុងមួយជីវិតនេះគាត់ច្រើនពេករហូតដល់ឆ្នាំចូល8តាមរយៈសានីបានធ្វើឲ្យអ្នកគ្រប់ត្ររបស់នាងមានចង្អល់នឹងបារម្ភចំពោះនាងយ៉ាងខ្លាំងក្រៅពីដែលមានការសູ້សົບតុកអំពីសម្ណា អ្នកគមត្រូលនោះពីសូលីកាបានសម្រេចចិត្តធ្វើវីដេអូ story នៅលើគណនី Instagram ដោយបង្ហើបថារូបនាងគឺធ្លាប់ត្រូវបានមហាជនដាក់រหัสនាមថាជាអ្នកស្ត្រីដ៏រឹងមាំនៅក្នុងនោះផងដែរនាងបានបង្ហើបអាការសពថ្ងៃគឺក្តច្រើនកើតទុក្ខច្រើននិងត្រូវឈឺផ្សាច្រើនត្រូវមនុស្សជិះច្រើននៅចិត្តខ្លួននៅប្រហូតដោយយប់អត្រៀតដេកលែងលក់ ការជំនឿថប់ដង្ហើមនឹងជំនឿបេះដូងស្រេះជាដាមនោះ }{|\text{ ដោយឡែក }|\text{ ការ២ថ្ងៃទី8ខែកក្កដាឆ្នាំ2022នេះ }|\text{ ស្រាប់តែមានរឿងភ្ញាក់ផ្អើលក្រោយពេលដែលស្វាមីរបស់តារាស្រីពេកសូលីកា }|\text{ បានបង្ហោះសារលើ story Instagram}|\text{ ប្រកាសជាផ្លូវការអំពីការចែកចាយព្រលគ្នា }|\text{ នឹងបន្តដំណើរជាមួយលោកបព្វមដាយកូន }|\text{ ប្រោះព្រំទាំង }|\text{ ធ្វើជាមិត្តភ័ក្តិនឹងគ្នា }|\text{ បន្តទៅមុខទៀតផងដែរយ៉ាងណាក៏ដោយបើយោងទៅតាមការបញ្ជាក់ពីសូលីកាបានត្រឹមតែទំលាយរឿងរ៉ាវដែលបានបែកគ្នាដែលនាងបានបង្ហាញភាពរងមមលើខ្លួនឯងយើងរំលឹកពីពេកសូលីកាតេតតងជាមួយនឹងអតីតស្វាមីដំបងនោះអ្នកនាងថៃនូរីសជាតាហាហ្វីយតាដែលជាមិត្តភ័ក្តិสนิทสนមជាមួយនឹងនាងតារាជាំរៀងរូបនេះធ្លាប់ដាស់ទឿនរូបនាងរូចហើយថា ក៏ឲ្យយកឲ្យសោះពីព្រោះມັນមិនមែនជាបរិះល្អទេនាងអះអាងបែបនេះថាដោយសារតែនាងគឺជាអតីតសង្សាររបស់អតីតស្វាមីពេកសូលីកាផងដែរទោះបីយ៉ាងណាពេលនោះពេកសូលីកាមិនត្រឹមតែមិនស្ដាប់នោះទេថែមទាំងបង្កចំណោះជាមួយនឹងហ្វីយ៉ាតាក៏ក្រោកបណ្ដាញសង្គម Facebook ថែមទៀតផងឮមកដល់ពេកសូលីកាមានរឿងក៏មានអ្នកគាំទ្រមួយចំនួន បានប្រាប់ទៅរឿងនេះទៅកានវីយតាជាការឆ្លើយតវីយតាបានបង្ហោះសារបញ្ជាក់ចម្ងល់ថាសូមមនុស្សមួយចំនួនបើពិតជាស្រឡាញ់ខ្ញុំសូមមិនចាំបាច់យករឿងដែលមិនពាក់ព័ន្ធនឹងខ្ញុំមកប្រាប់ខ្ញុំទេខ្ញុំនឹងអហោសកម្មឲ្យទៅគ្រប់មនុស្សដែលធ្វើមិនល្អដាក់ខ្ញុំអស់ហើយមិនថាតែធ្លាប់មើលងាយខ្ញុំនៅក្នុងនាមខ្ញុំជា single mom ឬ ក៏ធ្លាប់និយាយមិនល្អអំពីខ្ញុំក៏ហក់មកប្រាស់ឬក៏អ வை ក៏ដល់អញ្ចឹងខ្ញុំសុំមិនដឹងលឺអ வை ទាំងអស់រៀងរាល់ថ្ងៃរសនៅដល់ខ្លួនខ្ញុំខ្ញុំនឹងរកស៊ីធ្វើការចិញ្ចឹមកូនត្រៀមសម្រាប់អនាគតកូនខ្ញុំតមុខទៀតនិងអនាគតខ្លួនឯងហើយអ្នកណាយ៉ាងមកខ្ញុំមិនដឹងទេព្រោះកំឡុងមកខ្ញុំធ្លាប់ដាស់ទៀនហើយខ្ញុំជឿជាក់ថាពេលវេលា នឹងបើកផ្នែកមនុស្សមួយចំនួនអាចមើលឃើញវិញកន្លងមកអអ្វីអអ្វីដែលធ្លាប់បាននិយាយដាស់เตือนពីមុនគឺសត្វតែជាកពិតនឹងខ្ញុំគ្រាន់តែចង់ឲ្យគេល្អតែការជ្រើសរើសគឺជារបស់មនុស្សជាអ្នកជ្រើសរើសតបស្នងអំពើនោះវិញដោយបែបណាគឺជាผลกรรมរបស់គេនេះគឺជាការលើកឡើងរបស់វីយតានៅក្នុងនោះផងដែរអីអញ្ចឹងអ សម្រាប់អ្នកដែលស្រឡាញ់រាប់អានខ្ញុំប៉ិតប្រកាសសូមកុំនិយាយរឿងដែលពាក់ព័ន្ធជាមួយនឹងខ្ញុំប្រាប់ជាមួយនឹងរឿងគេប្រាប់ខ្ញុំអីខ្ញុំគឺមិនត្រូវការសាយយមអ្នកណាទេព្រោះខ្ញុំក៏ពិតជាបាបប៉ុនដោយសារតែគ្រប់យ៉ាងដែលយើងសាងវានឹងសងយើងវិញនៅក្នុងជីវិតនេះជាជាមនខានមិនចាំបាច់ជិតក្រោយការលើកឡើងរបស់ថៃនារីសិជាតា បានធ្វើឲ្យ friend friends សរសើរអំពីទឹកចិត្តរបស់នាងតែម្ដងដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា